សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយមកជម្រាបជូនមានចំណងជើងថាអត់សរសើរមិនបានទេក្រោយរៀបការរួចភ្លាមថមមីនិងភរិយាក្រុងបើកចំនួនថ្មីថមមួយគឺចាតើលោកថមមីនិងកញ្ញាសុវិសាក្រុងនិងបើកចំនួនអ្វីទៅសូមប្រិយមិត្តតាមដានទស្សនាទាំងអស់គ្នាប្រិយមិត្តជម្រាបច្បាស់រួចហើយតារាចម្រៀងល្បីសុវិសាសពថ្ងៃនាងកាន់តែទទួលបានប្រជាប្រ
ក្នុងនោះផងដែរយើងសង្កេតឃើញមានសាច់ញាតិបងប្អូននិងជាពិសេសផងនោះគឺមានសិល្បករសិល្បៈការនីជាច្រើនដែលជាមិត្តភក្តិរួមអាជីពបានចូលរួមអបអរសាទរយ៉ាងច្រើនកកកដោយឡែកបើយើងចាដោយឡែកបើយើងតាមបទសម្ភាសន៍ជាមួយអ្នកសារព័ត៌មាននៅថ្ងៃដ៏មានជ័យមង្គលនេះអ្នកទាំងពីរបានមានការរៀបរាប់ឲ្យដឹងថាបន្ទាប់ពីរៀបការរួចប្តីប្រពន្ធ ថ្មីថ្មងមួយគូនេះនឹងបើកលក់ចានឹងបើកហាងលក់សម្ភារបំពាក់ទាន់សម័យសម្រាប់បុរសនារីដែលគ្រងនឹងបើកសម្ពោធនៅខែធ្នូឆាប់ឆាប់ខាងមុខនេះបន្ទាប់ពីវិលត្រឡប់មកពីក្រេបទឹកខ្មុំវិញចាកញ្ញាសុវិសានឹងលោកថមមីចាមិនទាន់នឹងរៀបការចប់ស្រុកបួរផងអ្នកទាំងពីរនឹងមានគម្រោងបើកហាងលក់សម្ភារបំពាក់ចាបុរសនារីទាន់សម័យចាគឺនៅចាគឺ ចាប់ផ្ដើមសម្ពោធនៅខែធ្នូខាងមុខនេះហើយចា៎ចា៎ឲ្យតាក់ទងនឹងព័ត៌មានតែក៏សូមបញ្ចប់តែត្រឹមនឹងចា៎សូមអរគុណសូមគោរពលា